ូនទាំង5របស់បុរសពេលណាត់ជួបលើកដំបូងសុភាពបុរសជាច្រើនតែងតែមានកំហុសឆ្គងពេលណាត់ជួបជាមួយមនុស្សដែលខ្លួនចូលចិត្តដូចនេះហើយពេលណាត់ជួបបុរសគួរយកចិត្តទុកដាក់និងជៀសវាងនៅកំហុសឆ្គងទាំងនោះ1បាត់បង់ភាពក្លាហានពេលណាត់ជួបបុរសគួរបង្ហាញឲ្យឃើញពីភាពក្លាហានចំណុចដែលធ្វើឲ្យយើងខុសប្លែកពីអ្នកដទៃទៀតបើសិនជាយើងគ្មានភាពក្លាហាននោះយើងនឹងត្រូវបាត់បង់ពិន្ទុយ៉ាងច្រើនពីក្រសែភ្នែករបស់នារីបុរសអាចនឹងមានកាយវិការអៀនពៀនច្រើនហួសឬកាយវិការផ្ដេសផ្ដាសផ្សេងៗសុភាពនារីមិនចូលចិត្តមនុស្សបែបនេះឡើយព្រោះតែនាងតែងរំពឹងស្វែងរកបុរសដែលខ្លួនស្រឡាញ់ហើយអាចជាទីពឹងពំនាក់ដ៏រឹងមាំទោះជាក្នុងស្ថានភាពណាក៏ដោយ2ក្តាប់មិនបាននិមិត្តសញ្ញាផ្សេងៗរបស់នារីនារីចូលចិត្តប្រើសញ្ញាខ្លាំងណាស់នៅក្នុងពេលណាត់ជួបហើយទោះជាចង់ឬមិនចង់បុរសត្រូវតែក្តាប់ឲ្យបានសញ្ញាទាំងនេះដើម្បីអាចបន្តការសន្ទនាហើយឆ្ងាយជាងនេះទៀតគឺការបន្តរក្សាទំនាក់ទំនងឲ្យស៊ីជម្រៅជាងនេះទៀតនារីចូលចិត្តប្រើក្រសែភ្នែកជាខ្លាំងក្នុងការទំនាក់ទំនងក្រៅពីក្រសែភ្នែកបុរសគួរយកចិត្តទុកដាក់លើចំណុចផ្សេងៗទៀតដូចជាការប៉ះទង្គិចស្រាលរវាងមនុស្សទាំងពីរមាត់របស់នាងសាច់ដែរឬអត់ក្រសែភ្នែកនាងយ៉ាងម៉េចដែរ3មិនសូវសរសើរនារីដែលខ្លួនពេញចិត្តទោះជាតិចក្តីច្រើនក្តីនារីពិតជាចូលចិត្តពាក្យសរសើរចូលចិត្តកាដូតូចតាចក្នុងពេលណាត់ជួបដូចនេះបុរសគួរតែសម្ដែងភាពរំទុំនិងយល់ពីអារម្មណ៍មនុស្សដែលខ្លួនពេញចិត្តសូមឧស្សាហ៍សរសើរនាងស្អាតឆ្លាតនិងជូននាងកាដូតូចៗឲ្យបានញឹកញាប់កាដូទាំងនោះអាចមិនមានតម្លៃខ្លាំងតែវាតែងតែធ្វើឲ្យនារីមានភាពរីករាយនិងក្តីសុខ4ភាពធន់ទ្រាំនារីច្រើនតែចូលចិត្តបុរសដែលគួរឲ្យចាប់អារម្មណ៍កំប្លែងចិត្តល្អនាងត្រូវការបុរសដែលបង្កើតឲ្យមានរសជាតិនៃកិច្ចសន្ទនាដើម្បីធ្វើឲ្យការណាត់ជួបកាន់តែគួរឲ្យចាប់អារម្មណ៍ក្រៅពីនោះនារីក៏ចូលចិត្តការណាត់ជួបដែលមើលទៅហាក់មានអាថ៌កំបាំងដើម្បីអាចស្វែងរករឿងអស្ចារ្យ5បង្កើតអសន្តិសុខផ្លូវចិត្តបុរសច្រើនតែខំព្យាយាមនៅក្បែរមនុស្សដែលខ្លួនស្រឡាញ់ឲ្យបានកាន់តែច្រើនកាន់តែចិត្តកាន់តែល្អផ្ទុយទៅវិញចំណុចនេះអាចបង្កើតជាអសន្តិសុខផ្លូវចិត្តចំពោះមិត្តនារីហើយនាងនឹងមានអារម្មណ៍ថាមានអ្វីមួយមិនសូវស្រួលក្នុងទំនាក់ទំនងនេះ